យើអាចយគឺលួចបេះស្វាយយោផងឆាប់ចោលមកឆាប់ឯងញ៉ានេះចេះលួចតាំងពីក្មេងមកឯងចាំមកឯងប្រាប់ប៉ាអីប៉ាប៉ាមិនសុំលើក្រៅនឹងជួបឯងចុះមកហីឯងហៅអញទៅអាខ្លួនទាំងឡាយទៅចុះឯងមិនរកឡៃរត់អាផងយោគេមកអីអូចោលទាំងអ៊ូទាំងកូនមកហើយមកទៅទៅអត់ទៅមកឡៃយោឡោដូចនឹងផងដូចនឹងផងស្អាតតោអាតអើយជុំមកពីណានេះអីស្អាតមិនមកទៅទៀតទេផ្លិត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 ផ្លាប់មកនេះធម្មតាបានណាក៏លេងបានណាផ្លោយក៏លេងបានណានេះក៏ធម្មតាបានចង់ធ្វើម៉េចចុះអញហត់ទៅវាយគូតទៅបែបហ្នឹងហើយអញចាំធ្វើដេញចាប់អញតាមក្រោយនិយាយហើយធ្វើអត់មែនហើយស្អាតចង់ឆោបានអញតោខ្លាចអញទៅអុយបងថៃវាយខ្ញុំអញមានវាយអីណាអញវាយអាណាដែលតែគូសងសាអញតើអុយហើយហើយកុំឲ្យអញឃើញមុខឯងក្រោយទៀតណាដូចជានឹងផង